ជ្រូកចៀនហើយយកបាយឆាសាច់ជ្រូកចៀនម៉ាក់និយាយថាកំងនំភីហ្សាភីហ្សាហ្នឹងគឺជាអ្វីទៅនេះណានំប៉ាំងប៉ោងប៉ោងដែលដាក់បង្កងដាក់សាច់ដាក់ពេញប៉ោះនោះណាដឹងទេនំប៉ាំងប៉ោងប៉ោងដាក់បង្កងដាក់សាច់ដាក់ពេញប៉ោះហ៎វូណាចាប់រំទេអើយមិនយកល្អជាងអឺឆេងចាំងកូនពេញចិត្តណាស់មែនទេនេះណាគឺបាក់នេះមើលទៅនេះមើលតាមរូបទៅនំភីហ្សាស្គាល់ហើយស្គាល់ហើយពុទ្ធអើយហើយចង់យកម៉ូតណាហ្នឹងហ៎ញ៉ាំប្រាប់ថាយកសាច់ជ្រូកចៀនអូយអះចាំម៉ាក់ណាកំងខ្លួនឯងចុះហើយកុំរអ៊ូណាបើកាត់បែបនេះចាំមិនមកសួរញ៉ាំធ្វើអីມັນកាត់សោះម៉ាក់នេះចាំមែនអើយហើយចាស់ហាងជូរ៉ាពីណូជូលីណាចាស់តែលេខ3ក្រុម1សង្កាត់ទីអ្នកស្រីណូហារ៉ាអើចាសុំជូរីណាពិសេសណារួយហើយថែមរបស់ពិសេស3យ៉ាងមានប្រហិតមេអូរៀនហើយនឹងសាច់ក្រកអ៊ីតាលីណាអូម៉ាក់និយាយភាសាអង់គ្លេសបានល្អណាស់តាអើចាចាចាម៉ាក់ឲ្យខ្ញុំចង់បានប៉ូតេតូតូណាអឺអ្នកគឺប៉ូតេតូតូអ្នកអូយខ្លងណាស់ខ្លងណាស់ប៉ូតេតូតូស្អីមិនត្រាប់ក៏គេដាក់ឲ្យដែរដឹងហើយណាអាយយកទំហំប៉ុណ្ណាដែរអ្នកស្រីអកកកទំហំមែនទេទំហំចង្កេះចាទំហំ02ណាចង្កេះ7958ណាអូយស្លាប់ហើយថាស្អីវិញអស់ហើយនេះគឺទំហំណាម៉ាអូយឈប់ណាឈប់អត់ទេអូយអូយអើយអានអ្នកស្រីប៉ុណ្ណេះមែនទេអ្នកស្រីអឺអ្នកអ្នកអូយឈប់ណាឈប់ណាសំឡេងអីចេះអញ្ចឹងអរគុណច្រើនហើយណាអាយឈប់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 សិនសិនមានគ្រឿងកំប៉ុងដែរទេហ្នឹងសុំសុំកូឡាពីរកំប៉ុងណាបាហោះ30នាទីនឹងចោះតម្លៃឲ្យបាយយឺតនោះអូសុំឲ្យហោះ30នាទីចាស់នឹងបានទទួលការចោះតម្លៃឲ្យអូថាហើយនឹងបានសម្រេចអេនជេលីណាទៅយើងសល់តែ4នាទីទៀតទេភីហ្សាមកដល់ហើយអូយស្បាយដល់ហើយបាទខ្ញុំយកនំឲ្យអាឡាត់អើយអអាយអេម៉ាបាសអេឡូអេហេឡូហេលអេនជូលីណាខ្ញុំតតែបានចូលបរទេសជាលើកដំបូងខ្ញុំមិនមែនជាបារាំងទេខ្ញុំជាអ្នកជិះរថមក Thank you Thank you ហើយនិយាយគ្នាមិនដឹងរឿងសោះតាម៉ងអូចុះអ្នកម៉ាក់នៅឯណាអូនំភីហ្សាអើយអេចាំបានថាទុកនៅទីនេះណាអឺឈីណូសាកាឃើញកដាស់ពាណិជ្ជកម្មនំភីហ្សាទីកូនកដាស់ពាណិជ្ជកម្មពាណិជ្ជកម្មនំភីហ្សាបបៗខាសដាវ៉ាពីនរ៉ាអ៊ុនជេលីអូអរគុណចាអរគុណអឺកដាស់ឆ្នោតមិនដឹងជាទៅណាបាត់ហើយទេរំឃើញសោះអូបើសិនជាមានកដាស់ផ្សាយពាណិជ្ជកម្មទេត្រូវបង់ថ្លៃកូឡាអ្នកស្រីអូអអេនជូលីណានិយាយភាសាជប៉ុនលឿនអត់ហើយណូហាសុំថ្លៃកូឡាផងអ្នកស្រីអើយគ្មានអ្នកណាជួយបានទេប៉ុន្មានទៅថ្លៃរឿងគ្រឿងកបគឺ2404យេនទៀតអើយបាយបាយអេនជូលីណា Happy birthday ញ៉ូយបាយបាយហើយកុកសេអើបានហើយឈិនចាំងយកទៅទុកនៅលើតុទៅណាកូនណាបាទញ៉ាំនឹងការពីឲ្យអស់ពីសមត្ថភាពណាអឺអឺត្រូវតែព្យាយាមណាកូនបាទណាឈិនចាំងហមម៉ាក់មានការអីអឺប្រយ័ត្នកុំធ្វើឲ្យកំពប់ណាកូនបាទអើយអាមកដល់ហើយចាអូយឃ្លានដល់ហើយម៉ាក់ឃ្លានខ្លាំងណាបាទបាទអឺរយណាស់ណាអឺហើយកាត់អីឆេងចាំងនេះជារបស់ដែលកូនចូលចិត្តញ៉ាំណាស់តាថ្ងៃនេះខ្ញុំគ្មានអារម្មណ៍ចង់ញ៉ាំប៉ូតេតូអីទេហេតុអីទៅនៅមានរបបផ្សេងជាច្រើនទៀតណាឆ្ងាញ់ណាស់ណាតែចេកឆ្ងាញ់ណាស់ណៃម៉ាក់ឆ្ងាញ់ខ្លាំងណាស់តែម៉ាក់យល់ថាភីហ្សានេះមិនដឹងជាធ្វើរៀងយ៉ាងម៉េចទេនេះមិនសមជានំភីហ្សាញ៉ាំសោះអើញ៉ាំទៅណាតាំងនៅក្តៅៗណាកូនណាញ៉ាំមិន
ៅក្តៅទេទុកឲ្យត្រជាក់សិនទៅអូមានភ្លេចកូកាកូឡាទៅហើយស៊ីម៉ែឧស្សាហ៍ចាំខំឲ្យលុយគេផងអូយអូយតែអូយប្រេះប្រាស់មែនតែននេះយើងបានទៅជន់អីអ៊ីចេះណោះអេមិនក៏នៅទីនេះដូចជាមាននំភីសាដូចជាធ្វើធ្លាក់អញ្ចឹងនេះធ្វើធ្លាក់អើយអត់ទៅឲ្យមិនបានទេអានេះជារបស់ខ្ញុំណាញ៉ាំឲ្យច្រើនច្រើនទៅឈើរ៉ូឈីណូសិកាឈីណូសិកាឆាប់យកនំភីសានោះមកញ៉ាំទៅញ៉ាំទៅអើញ៉ាំមិនចង់ញ៉ាំទេឈប់ណាឈប់ណាចង់ធ្វើអីហ៎ចង់ធ្វើអីអើវាជាភីសាដូចតាំងគ្នាទេឈប់ណាខ្លងណាអើយម្នាក់ម្នាក់ឲ្យវាយតាមស្រួលមកឈប់សិនមើលអូបាក់ម៉ាសាអូចង់ជិងចាំកំដៅផែនសើអាយ៉ាអាយ៉ាសុខដែរអ្នកគូនតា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 យេចូលទៅកន្លែងរៀនហើយធ្វើអីណាអារ៉ុនសុខដែរទីចាំងក្នុងកាបូបនោះមានអីមែនទេហាអាគឺมันមានអីទេมันមានអីទេអូសកលាមែនទេអាមែនទេរបស់ខុសច្បាប់មែនទេអូយអ្នកណាទៅយករបស់បែបនោះមកសាលានោះមែនហើយបាទអញ្ចឹងហេកុំមកលេងលេងតែចង្អេងហើយចង់ធ្វើអីណាស់ហើយមកសាអូតេងកាបូបហ្នឹងណាគឺជាចង្អេងហ្នឹងហើយចុះក្នុងកាបូបហ្នឹងមានអីមែនទេអីគួរឲ្យសង្ស័យខ្លាំងណាស់បើមិនមានអីទេអាចបើកឲ្យយើងរកគ្នាមើលបានណាមានតែតោះខោអីកុំកុំវាអ្នកខោស្អីគេស្អីគេហ្នឹងហាកូនចាប់ចម្លែកមែនទេហាមិនមែនទេគឺកូនកណ្ដាលផែនសានេះណាគួរឲ្យស្លាញ់ទេសត្វចិញ្ចឹមរបស់ខ្ញុំណាអាម៉ាសាអូប៉ុន្តែមិនអាចយកសត្វចិញ្ចឹមមកសាលាបានទេណាដឹងទេប្រាប់ឲ្យដឹងទៅហោះហេតុអីទៅមានតែហេតុអីព្រោះវាជាច្បាប់របស់សាលារៀនណាហេតុអីចាំបាច់មានច្បាប់ណាព្រោះថាយកកណ្ដាលផែនសើមកសាលានឹងឲ្យវាច្រៀងក៏ច្រៀងមិនបានឲ្យលេងក៏លេងមិនបានដែរមែនទេតែមើលណាមែនទេងាប់កណ្ដាលញ៉ាំងាប់កណ្ដាលតែចៃញ៉ាំមកតែមកតែមកតែកុំទេកុំទេជាងអត់ដល់ញ៉ាំអីចាចាអីមីក្រូមកហើយណែអ្នកទាំងអស់គ្នាកន្លែងរបស់ខ្លួនអង្គុយបានស្រួលបុលតាណាអ្នកគូគឺអ្នកគ្រូមកចោះនេះជាមិត្តថ្មីរបស់ក្រុមឈូករ៉ាត់អ្នកគ្រូកាត់អីហ្នឹងអ្នកគ្រូអ្នកគ្រូកុំកុំកុំចូលកុំចូលមកចិត្តឲ្យសោះណាកុំកុំចូលមកណាកុំណាកុំកុំកុំចូលអីណាអ្នកគ្រូខ្លាំងអ្នកគ្រូសាក់មើលទេទៅណាយាយកុំកុំកុំចូលមកអូហ៎អើយអើយអើយកុំកុំកុំអូហាត់ហាត់អីបានជាដើរមកផ្លូវនេះទៅវិញហាត់អីកុំណាអូយកុំអីកុំចូលមកចិត្តខ្ញុំខ្ញុំខ្លាចណាហ៎កុំកុំកុំមកកុំមកទៅទៅចេញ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 ចេញចេញចេញទៅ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 តើហើយហើយតើហើយហើយធូរត្រង់ឲ្យខ្ញុំអូយនៅទីនេះទេអើយអើយតើតើតើអើយចេញទៅចេញទៅបានជាស្រីខ្លាំងយ៉ាងនេះហាអ្នកគ្រូយងាឈីអ្នកគ្រូម៉ាសាសាគីហើយមានរឿងអីទៅជួយជួយផងនៅលើជើងមានកណ្ដុលហាកណ្ដុលមែនទេអូបិទបិទធើអើយកណ្ដុលផែនសើអន្តាជួយជួយផងជួយជួយខ្ញុំផងអូអ្នកគ្រូយូឆេងនេះប៉ុន្តែក៏ចេះស្រែកទៅកាត់ដែរមិនបាច់ខ្វល់ទេចង់ជួយចាប់វាឬចង់ធ្វើអ្វីក៏ឆាប់ឆាប់ឡើងទៅបញ្ញាទៅហើយចាំជិះគ្មានបានការសោះហើយ